លោកបងប្អូនខ្ញុំពិតជាមានកិត្តិយសដែលឈរនៅទីនេះនឹងចែកចាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាមួយលោកអ្នកបងប្អូនទាំងអស់គ្នាជាពិសេសការថ្វាយបង្គំអំបិលមិញយើងពិតជាមានអំណរជាមួយគ្នាយើងថ្វាយបង្គំព្រះអង្គដោយអស់ពីចិត្តរបស់យើងអេមែនបងប្អូនមួយចំនួនលឹតជង្គង់បងប្អូនមួយចំនួនក៏លោតរាំយើងប្រើសំឡេងរបស់យើងឲ្យអស់ដើម្បីដែលយើងថ្វាយបង្គំព្រះជាម្ចាស់អេមែនលោកអ្នកបងប្អូនចេះថ្វាយបង្គំព្រះជាម្ចាស់អេមែនសូមបានផ្ទះដៃសម្រាប់ខ្លួនឯងមួយអេមែនអេមែនហាឡេលូយ៉ាខ្ញុំគិតក្នុងចិត្តថាថ្ងៃនេះដូចជាលំហមប៉ុណ្ណេះអត់ដឹងថានឹងចែកចាយព្រះបន្ទូលរបស់ព្រះអង្គយ៉ាងម៉េចបើដូចជាពេញហើយមែនទេដូចជាច្រើនហើយដូចជាពេញល្អលំហមប៉ុន្តែប្រហែលជាលោកអ្នកបងប្អូនមួយចំនួនចង់ឲ្យបានហោហៀនៅក្នុងថ្ងៃនេះល្ងាចនេះផងដែរអេមែនបាទថ្ងៃនេះមេរៀនរបស់ខ្ញុំមានចំណងជើងថាពិសេសណាស់បាទពិសេសណាស់សូមនិយាយទាំងអស់គ្នាតោះពិសេសណាស់អូបាទមេរៀនថ្ងៃនេះពិសេសណាស់បាទបាទមេរៀនថ្ងៃនេះពិសេសណាស់លោកអ្នកបងប្អូនជាការដែលមួយដែលយើងត្រូវយល់ពាក្យថាពិសេសពាក្យថាពិសេសមានន័យថាវាអត់ធម្មតាមែនទេវាប្រសើរជាងអត់ធម្មតាលោកអ្នកបងប្អូនមួយចំនួនសើចណាបាទมันធម្មតាពិសេសប្រសើរជាងធំជាងវាមិនមែនជាអ្វីមួយដែលធម្មតាធម្មតាមានន័យថាអញ្ចឹងមែនទេអញ្ចឹងមេរៀនថ្ងៃនេះមិនមែនធម្មតាគឺជាមេរៀនមួយដែលពិសេសសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះជាម្ចាស់បានមានព្រះបន្ទូលមកកាន់ខ្ញុំដើម្បីនាំនៅព្រះបន្ទូលថ្ងៃនេះដើម្បីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាហើយលោកអ្នកបងប្អូនតាមដានជាមួយខ្ញុំតើមេរៀនថាពិសេសណានោះតើមានអត្ថន័យបែបណាអេមែនលោកអ្នកបងប្អូនប្រហែលអ្នកនឹងតាមខ្ញុំថ្ងៃនេះអេមែននៅក្នុងយេរេមីជំពូកទី31ខ្ញុំឡោតតិចណាហើយជាគ្រូងវៀននៅនេះគ្រូសាមឌីលោកគ្រូសថាលោកគ្រូមរាប្រហែលជាអត់សូវប្រើសំឡេងណាបើម៉ៃទៅទូសកាយវាអត់ចង់ផ្ទុះសំឡេងខ្ញុំធំបាទសំឡេងខ្ញុំធំជាងក៏ព្រោះដែរបាទជាងក៏ព្រោះដែរបាទសាក់មើលទីអត់ធានទេខ្លាចលោកអ្នកបងប្អូនរត់ចេញពីបន្ទប់នេះនៅក្នុងយេរេមីជំពូកទី31ខទី3បានចែងថាអញ្ចឹងពួកគេពោលថាព្រះចាស់បានសម្ដែងព្រះអង្គឲ្យខ្ញុំឃើញពីចម្ងាយព្រះអង្គមានព្រះបន្ទូលមកខ្ញុំថាយើងស្រឡាញ់អ្នកដោយចិត្តស្រឡាញ់ដែលថិតថេរអស់កលជានិច្ចហេតុនេះហើយបានជាយើងតាក់ចិត្តនឹងអ្នកព្រោះយើងជំពាក់ចិត្តនឹងអ្នកយ៉ាងខ្លាំងព្រះគម្ពីរបានប្រាប់យើងថាព្រះអង្គស្រឡាញ់យើងក្តីស្រឡាញ់របស់ព្រះអង្គគឺអស់កលជានិច្ចលោកអ្នកបងប្អូនលោកយេរេមីគឺជាព្យាករណីម្នាក់នៅក្នុងសម័យហ្នឹងនៅពេលនោះឯងគឺជាអាណាចក្រយូដាគាត់ក្រុមមនុស្សមួយក្រុមជនជាតិអ៊ីស្រាអែលចាប់ដើមបាយចេញលែងស្ដាប់បង្គាប់ព្រះអង្គពីមុនគេស្គាល់ព្រះអង្គបន្ទាប់មកគេលែងស្គាល់ព្រះអង្គនៅពេលនោះឯងព្រះជាម្ចាស់បានត្រាស់ហៅបុគ្គលម្នាក់ឈ្មោះយេរេមីជាហោរានៅក្នុងសម័យហ្នឹងដោយពួកអ៊ីស្រាអែលបានប្រព្រឹត្តអំពើបាបឈប់ថ្វាយបង្គំព្រះជាម្ចាស់ទៅថ្វាយបង្គំព្រះខ្លាញ់ខ្លាយលោកយេរេមីត្រូវបានជ្រើសរើសដោយព្រះជាម្ចាស់ឲ្យប្រាប់ជនជាតិអ៊ីស្រាអែលថាសូមត្រឡប់មកវិញសូមមកថ្វាយបង្គំយើងវិញសូមត្រឡប់មកវិញប៉ុន្តែជាញយដងច្រើនដងជនជាតិអ៊ីស្រាអែលនៅតែមិនត្រឡប់មកវិញដើម្បីថ្វាយបង្គំព្រះអង្គពេលនោះលោកអ្នកបងប្អូនជនជាតិអ៊ីស្រាអែលត្រូវបានដាក់ជាប់ជាឈ្លើយ
នៅស្រុកបាប៊ីឡូនអស់រយៈពេលជាច្រើនឆ្នាំដោយការដែលពួកគេអត់ស្ដាប់បង្គាប់ព្រះជាម្ចាស់ដោយសារតែពួកគេបានទៅគោរពព្រះខ្លាញ់ខ្លាយប៉ុន្តែព្រះអង្គប្រាំប្រាស់ប្រាប់ប្រាស់លោកយេរេមីជាហោរាជាព្យាករីប្រាប់ជនជាតិអ៊ីស្រាអែលថាព្រះអង្គនៅតែស្រឡាញ់គេក្តីស្រឡាញ់របស់ព្រះអង្គមិនប្រែប្រួលហើយក្តីស្រឡាញ់របស់ព្រះអង្គអស់កលជានិច្ចលោកអ្នកបងប្អូនពេលខ្លះនៅក្នុងជីវិតយើងត្រូវចាំនៅពេលដែលព្រះជាម្ចាស់បានជ្រើសរើសជនជាតិអ៊ីស្រាអែលលោកមកបានអ្នកស្គាល់លោកម៉ូសេស្គាល់ទេជនជាតិអ៊ីស្រាអែលបានជាប់ជាឈ្លើយជាទាសករនៅស្រុកអេស៊ីបរយៈពេលប៉ុន្មានឆ្នាំ400ឆ្នាំប៉ុន្តែព្រះអង្គបានត្រាស់ហៅលោកម៉ូសេឲ្យរំដោះពួកគាត់ចេញពីភាពជាទាសករព្រះអង្គបានជ្រើសរើសជនជាតិអ៊ីស្រាអែលព្រះអង្គបានរំដោះពួកគេឲ្យមានសេរីភាពប៉ុន្តែជាញឹកញយជនជាតិអ៊ីស្រាអែលធ្លាក់ចុះជនជាតិអ៊ីស្រាអែលបានភ្លេចព្រះជាម្ចាស់ជនជាតិអ៊ីស្រាអែលបានទៅគោរពព្រះខ្លាញ់ខ្លាយដោយលោកយេរេមីដែរព្រះអង្គបានជ្រើសរើសលោកយេរេមីពេលដែលគាត់មានក្មេងៗនៅពេលនោះមកពេលដែលគាត់វ័យក្មេងគាត់ទៅប្រាប់ជនជាតិអ៊ីស្រាអែលថាសូមកែប្រែជាកំណត់សូមទៅគោរពព្រះវិញសូមគុំគោរពព្រះខ្លាញ់ខ្លាយប៉ុន្តែប្រជាជនអ៊ីស្រាអែលមិនព្រមស្ដាប់លោកយេរេមីលោកអ្នកបងប្រទាប់មកព្រះជាម្ចាស់បានប្រាប់លោកយេរេមីថាចូលទៅប្រាប់ជនជាតិអ៊ីស្រាអែលថាយើងស្រឡាញ់អ្នកក្តីស្រឡាញ់របស់យើងមិនប្រែប្រួលឡើយក្តីស្រឡាញ់របស់យើងគឺអស់កលជានិច្ចព្រះអង្គអត់ប្រែប្រួលពេលខ្លះយើងប្រែប្រួលប៉ុន្តែព្រះអង្គអត់ប្រែប្រួលពេលខ្លះយើងភ្លេចព្រះអង្គប៉ុន្តែព្រះអង្គអត់ភ្លេចយើងសូមប្រាប់អ្នកជិតខាងថាព្រះអង្គអត់ភ្លេចអ្នកទេហើយណាព្រះអង្គអត់ភ្លេចយើងទេចំណុចទី1របស់ខ្ញុំនៅថ្ងៃនេះអ្នកពិតជាពិសេសណាស់សូមកេះគ្នាឲ្យបាន3អ្នកថាអ្នកពិសេសណាស់បាទតិចអត់ដឹងថាខ្លួនឯងជាមនុស្សដែលពិសេសហ៎ណាអញ្ចឹងថ្ងៃនេះលោកអ្នកបងប្អូនជាមនុស្សពិសេសប៉ុន្តែពេលខ្លះខ្ញុំដូចគ្រូថាទេប៉ុន្តែព្រះអង្គថាអញ្ចឹងណាណាព្រះអង្គថាលោកអ្នកបងប្អូនជាមនុស្សដែលពិសេសនៅក្នុងពហុរបស់ព្រះអង្គនៅក្នុងប្រណេតរបស់ព្រះអង្គព្រះអង្គថាយើងជាមនុស្សដែលពិសេសណាស់តើពិសេសដូចម៉េចខ្ញុំចង់នាំលោកអ្នកបងប្អូនទៅមើលការចាប់ដើមនៃការកកើតនៃផែនដីនៅក្នុងលូកាបាទជំពូក1ខទី1បានចែងថាអញ្ចឹងការដើមដំបូងបង្អស់ប្រជាម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដីស្ដាប់ខកមីទីអត់តន់ការដើមដំបូងបង្អស់មុនមានអ្វីៗនៅលើផែនដីមុនមានលោកអ្នកបងប្អូនហើយនឹងខ្ញុំមុនមានរុក្ខជាតិមុនមានសត្វការដើមដំបូងបង្អស់ប្រជាម្ចាស់បានបង្កើតអីគេផ្ទៃមេឃនិងផែនដីពីសាងលេថាម៉េចព្រះអង្គបានបង្កើតឋានសួគ៌ heavens and earth ការដើមដំបូងបង្អស់មុនដំណើរដំបូងបង្អស់មានព្រះជាម្ចាស់ព្រះគម្ពីរបានប្រាប់យើងថាព្រះអង្គជាអាល់ហ្វាព្រះអង្គជាអូមេហ្គាព្រះអង្គទីចាប់ដើមហើយក៏ទីចាប់បញ្ចប់មែនទេខ្ញុំមិនដឹងថាព្រះអង្គកើតមកពីណាខ្ញុំក៏មិនដឹងដែរមែនទេចាំលោកអ្នកបងប្អូនជួបព្រះអង្គសួរព្រះអង្គថាព្រះអង្គកើតមកពីណាប៉ុន្តែការដើមដំបូងបង្អស់ព្រះជាម្ចាស់បានបង្កើតតៃមេឃហើយនឹងផែនដីព្រះអង្គហេតុអីមិនបង្កើតខ្ញុំមុនបើបង្កើតលោកអ្នកមកមុនដាក់នៅតាណាមែនទេព្រះអង្គបានបង្កើតតៃមេឃនឹងផែនដីនៅគ្រានោះផែនដីគ្មានរូបរាងនៅទទេមានតែភាពងងឹតនៅលើជម្រៅទឹក
ហើយព្រះវិញ្ញាណរបស់ព្រះជាម្ចាស់នៅរេរាលើផ្លូវទឹកលើផ្ទៃទឹកបានន័យថាម៉េចបានន័យថាការដើមដំបូងមានព្រះមួយគឺជាព្រះដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំឈរនៅទីនេះអង្គុយទីនេះហើយថ្វាយបង្គំព្រះអង្គព្រះអង្គស័ក្តិសមឲ្យយើងថ្វាយបង្គំព្រះអង្គពិតជាព្រះមួយដែលស្រឡាញ់លោកអ្នកបងប្អូនទាំងអស់គ្នាហើយក្តីស្រឡាញ់របស់ព្រះអង្គមិនប្រែប្រួលព្រះអង្គផ្កាត់ផ្ទៃមេឃនិងផែនដីអ្វីៗទាំងអស់ដែលនៅលើផែនដីនេះព្រះអង្គបានបង្កើតមកព្រះអង្គគឺជាព្រះជាម្ចាស់ដែលបង្កើតអ្វីៗនៅលើផែនដីនេះលោកអ្នកបងប្អូនហើយនឹងខ្ញុំកំពុងតែថ្វាយបង្គំព្រះលើអស់ទាំងព្រះហើយស្ដេចលើអស់ទាំងស្ដេចគិតតិចលោកអ្នកបងប្អូនព្រះអង្គធំមែនទែនព្រះអង្គស័ក្តិសមមែនទែនព្រះអង្គមានអំណាចមែនទែនសំបីតែផែនដីក៏ព្រះអង្គបង្កើតដែរមែនទេតើកិច្ចការណាមួយដែលព្រះអង្គធ្វើមិនកើតនៅក្នុងជីវិតរបស់យើងតើមានអ្វីខ្លះដែលព្រះអង្គទាល់តើមានអ្វីខ្លះដែលព្រះអង្គអត់មានដំណោះស្រាយនៅក្នុងជីវិតរបស់យើងតើមានអ្វីខ្លះដែលព្រះអង្គធ្វើពំកើតបើព្រះអង្គជាព្រះដែលបង្កើតតីមេឃនិងផែនដីពីព្រោះព្រះអង្គជាព្រះជាម្ចាស់ពីព្រោះព្រះអង្គមានអំណាចពីព្រោះព្រះអង្គមានឫទ្ធានុភាពដ៏អស្ចារ្យសូមបង្ហាញរូបមួយរូបនេះខ្ញុំយកពីអ៊ីនធឺណិតទេបាទសូមបញ្ជាក់មិនរូបពិតទេបាទរូបយកអ៊ីនធឺណិតមែនទេព្រះអង្គបង្កើតរបៀបមិនខ្ញុំក៏មិនដឹងព្រះអង្គមានប្រំសាចូលឲ្យមានផ្ទៃមេឃនិងផែនដីពេលនោះក៏មានដូច្នោះមែននៅក្នុងខទី3បានចែងថាអញ្ចឹងព្រះជាម្ចាស់មានព្រះបន្ទូលថាចូលមានពលឺពលឺក៏កើតឡើងព្រះជាម្ចាស់ទតឃើញថាពលឺនោះល្អប្រសាហើយព្រះអង្គក៏ញែកពន្លឺចេញពីភាពងងឹតព្រះជាម្ចាស់ហៅពន្លឺថាថ្ងៃនិងហៅភាពងងឹតថាយប់ពេលនោះមានល្ងាចមានព្រឹកជាថ្ងៃទី1ខ្ញុំអានកាពីខ្ញុំឆ្ងល់ថាម៉េចក៏មានព្រឹកមានល្ងាចទៅបាទហេតុអីបើចាំបាច់មានល្ងាចមានព្រឹកមែនទេភាសារបស់យើងមានព្រឹកមានល្ងាចដល់ព្រះគម្ពីរបកថាមានល្ងាចមានព្រឹកមានល្ងាចមានព្រឹកមែនទេជាថ្ងៃទី1លោកអ្នកបងប្អូនប្រសិនបើយើងមើលព្រះបន្ទូលព្រះអង្គព្រះអង្គថាចូលមានពន្លឺឡើងពាក្យហៅថាពន្លឺមួយនេះនៅភាសាហេប្រឺហៅថាយីហាយសូមនិយាយដល់អ្នកគ្នាដល់យីហាយបាទយីហាយខ្ញុំមិនដឹង pronunciation ត្រូវមិនត្រូវទេបើតែគាត់ថាយីហាយបាទជាភាសាដើមជាភាសាហេប្រឺលោកអ្នកបងប្អូនប្រសិនបើយើងមើលនៅក្នុងលូកាបត្រជំពូក1ព្រះអង្គអត់ទាន់បានបង្កើតដុំពន្លឺពីរមួយហៅថាដុំពន្លឺព្រះអាទិត្យមួយទៀតជាដុំពន្លឺហៅថាព្រះច័ន្ទប៉ុន្តែនៅក្នុងព្រះគម្ពីរបានប្រាប់ថាចូលមានពន្លឺឡើងពន្លឺនោះក៏មានក៏ចាប់ដើមភ្លឺឡើងអត់ទាន់បង្កើតព្រះអាទិត្យព្រះច័ន្ទផ្កាយនៅឡើយតើពន្លឺនោះជាពន្លឺអីតើពន្លឺនឹងមកពីណាតើហេតុអីបានជាមានពលឺបានកើតឡើងនៅពេលដែលព្រះអង្គបានបង្កើតតីមេឃផែនដីនៅថ្ងៃទី1ប្រសិនបើយើងមើលព្រះគម្ពីរនៅថ្ងៃទី2ព្រះអង្គបង្កើតលំហហៅថាមេឃប្រហែលអ្នកស្គាល់មេឃឃើញទេបាទមានល្ងាចមានព្រឹកបងប្អូនតាខ្ញុំតាន់ទេតាន់អត់ទីទៀតដល់ហើយបាទនៅថ្ងៃទី3ព្រះអង្គបង្កើតដីព្រះអង្គបង្កើតទឹកព្រះអង្គបង្កើតសមុទ្រ
និងធម្មជាតិផ្សេងៗមានល្ងាចមានព្រឹកទៀតហ្នឹងទេប៉ុន្តែនៅថ្ងៃទី4ព្រះគម្ពីរបានប្រាប់យើងនៅក្នុងខទី14និងខទី18ប្រាប់ថាព្រះអង្គបានបង្កើតដុំពន្លឺ2ដុំពន្លឺទី1ឲ្យគ្រប់គ្រងនៅពេលថ្ងៃប៉ុន្តែដុំពន្លឺមួយទៀតដែលតូចជាងគ្រប់គ្រងនៅពេលយប់3ថ្ងៃដំបូងអត់ទាន់មានពន្លឺថ្ងៃអត់ទាន់មានព្រះអាទិត្យអត់ទាន់មានព្រះច័ន្ទប៉ុន្តែចូលមានពន្លឺឡើងចូលមានពន្លឺឡើងអត់ទាន់បង្កើតព្រះអាទិត្យព្រះច័ន្ទដល់ហើយទេប៉ុន្តែចូលមានពន្លឺឡើងរយៈពេល3ថ្ងៃដែលព្រះអង្គបង្កើតផ្ទៃមេឃនិងផែនដីតើពន្លឺនេះជាអ្វីបាទលោកអ្នកបងប្អូនពឹងតាមខ្ញុំមែនទេប្រសិនបើយើងមើលនៅក្នុងនីតិវណ្ណជំពូកទី34ប្រហែលអ្នកស្គាល់លោកម៉ូសេស្ទាល់តាមរយៈអានព្រះបន្ទូលរបស់ព្រះអង្គមិនស្គាល់គាត់ដើមមួយគាត់ទេមែនទេនៅពេលដែលលោកម៉ូសេនាំប្រជាជនអ៊ីស្រាអែលជាង3លាននាក់ចេញពីទឹកដីអេស៊ីបចូលទៅកាន់វាលរហោឋាននៅពេលដែលលោកបានឡើងទៅភ្នំស៊ីណាយជួបជាមួយនឹងព្រះជាម្ចាស់ព្រះគម្ពីរបានប្រាប់យើងថានៅពេលដែលលោកចុះមកវិញមុខគាត់ភ្លឺរហូតដល់ជនជាតិអ៊ីស្រាអែលអត់ហ៊ានមើលមុខលោកម៉ូសេថាចាញ់ឲ្យឆ្ងាយខ្ញុំអត់ចង់មើលមុខលោកទេសារីរុងរឿងរបស់ព្រះជាម្ចាស់បានលើផ្ទៃមុខរបស់លោកម៉ូសេលោកម៉ូសេយកស្បៃបាំងមុខរហូតដល់ថ្ងៃគាត់ឡើងទៅភ្នំស៊ីណាយជួបជាមួយនឹងព្រះជាម្ចាស់ម្ដងទៀតសារីរុងរឿងរបស់ព្រះជាម្ចាស់នៅពេលដែលលោកម៉ូសេបានជួបជាមួយព្រះជាម្ចាស់នៅភ្នំស៊ីណាយថ្ងៃនេះជ្រៅបន្តិចហើយបាទសូមប្រាប់កេះនេះថារៀងជ្រៅបន្តិចថ្ងៃនេះបាទណាអីខំពីនេះដូចតែដដែលទេលោកក៏បាត់ទៅចំពុកមួយតែដដែលខ្ញុំមើល5ដងហើយបាទគ្រូមើលម្ដងនេះរៀងផ្លែគ្រូអានមែនទេផ្លែចុះខ្ញុំអត់ចាប់អារម្មណ៍ណាពលឺថ្ងៃវាមកពីណាបាទបើកាលហ្នឹងថ្ងៃទី4បានបង្កើតដុំពលឺ2សោះហើយចុះពលឺនឹងវាមកពីណាផែនដីអត់ត្រូវការពលឺព្រះអាទិត្យនិងព្រះច័ន្ទតាមពិតប៉ុន្តែគឺជាសរីរុងរឿងរបស់ព្រះជាម្ចាស់គឺជាពន្លឺរបស់ព្រះជាម្ចាស់ចាំងចែងនៅលើផែនដីមួយនេះអត់ត្រូវការពន្លឺនោះប៉ុន្តែព្រះអង្គបានបង្កើតដុំ2ដើម្បីគ្រប់គ្រងឲ្យមានពេលថ្ងៃនិងមានពេលយប់ប្រសិនបើយើងមើលនៅក្នុង2កូរិនថូសជំពូកទី4ខទី6បានបញ្ជាក់ថាព្រះជាម្ចាស់មានព្រះបន្ទូលថាចូលឲ្យមានពន្លឺចេញពីភាពងងឹតព្រះអង្គក៏បំភ្លឺចិត្តគំនិតរបស់យើងឲ្យស្គាល់យ៉ាងច្បាស់នៅសេរីរុងរឿងរបស់ព្រះជាម្ចាស់ដែលភ្លឺចាំងលើព្រះភ័ក្ររបស់ព្រះគ្រីស្ទដែរពន្លឺរបស់ព្រះអង្គបានចាំងចែងនៅក្នុងដួងចិត្តរបស់យើងលោកអ្នកបងប្អូននៅពេលដែលយើងជឿលើព្រះយេស៊ូវគ្រីស្ទយើងអធិដ្ឋានយើងធ្វើពិធីជាមួយទឹកយើងធ្វើក្នុងពិធីក្នុងជាមួយក្នុងព្រះវិញ្ញាណដ៏ពិសិដ្ឋយើងយាងប្រវត្តិមានរបស់ព្រះអង្គគង់នៅជាមួយយើងយើងមានព្រះវិញ្ញាណដ៏ពិសិដ្ឋគង់នៅជាមួយយើងមែនដែរអត់នៅពេលដែលយើងធ្វើអ្វីមួយដែលរៀងមិនសូវត្រូវធ្វើអ្វីមួយដែលជាអំពើបាបព្រះវិញ្ញាណដ៏ពិសិដ្ឋដែលគង់នៅក្នុងដួងចិត្តរបស់លោកអ្នកបងប្អូនបានរំលឹកលោកអ្នកបងប្អូនភ្លាមមែនទេថាអានឹងដូចអត់ត្រូវឯងកិច្ចការនឹងដូចស្របតាមព្រះបន្ទូលរបស់ព្រះអង្គឯងកិច្ចការនេះដូចជាមិនតំណងទេកិច្ចការនេះដូចជាអំពើបាបហើយមែនទេមានអ្វីមួយយ៉ាងមានអ្វីមួយយ៉ាងនិយាយមកកាន់ដួងចិត្តរបស់យើងដើម្បីឲ្យយើងដឹងយ៉ាងប្រកបថាអ្វីដែលយើងធ្វើនោះមិនទាន់ត្រឹមត្រូវនៅឡើយទេ
លោកអ្នកបងប្អូនពលឺបបប្រងនឹងច្រានភាពងងឹតចេញពីជីវិតរបស់យើងមិនមែនពលឺថ្ងៃទេមែនពលឺផ្កាយទេមែនពលឺព្រះច័ន្ទប៉ុន្តែគឺជាពលឺមួយយ៉ាងដែលលោកអ្នកបងប្អូននិងខ្ញុំត្រូវគិតទាំងអស់គ្នាថានឹងដេញភាពងងឹតចេញពីជីវិតរបស់យើងដេញភាពមិនល្អចេញពីជីវិតរបស់យើងដេញភាពដែលមើលទៅមិនទំនងចេញពីជីវិតរបស់យើងនេះគឺជាពលឺដែលខ្ញុំចង់និយាយប្រសិនបើយើងមើលនៅក្នុងសភៅយ៉ូហានចំពោះ8ខទី12បានបញ្ជាក់ថាម៉េចព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់បណ្ដាជនសាជាថ្មីថាខ្ញុំជាពលឺបំភ្លឺពិភពលោកនេះវ៉ាវព្រះយេស៊ូវគ្រីស្ទ I am the light of the world ខ្ញុំជាពលឺបំភ្លឺពិភពលោកបងព្រះអាទិត្យភ្លឺហើយចាំបាច់ព្រះអង្គជាពលឺអីទៀតនៅពេលដែលមនុស្សប្រព្រឹត្តអំពើបាបនៅពេលដែលមានកិច្ចការដែលមិនត្រូវត្រូវបានកើតឡើងនៅលើពិភពលោកនេះព្រះយេស៊ូវគ្រីស្ទថាព្រះអង្គគឺជាពលឺបំភ្លឺពិភពលោកមួយនេះព្រះអង្គនឹងច្រានភាពងងឹតចេញពីផែនដីនេះអស់អ្នកដែលជ្រោះនៅជាមួយនឹងព្រះគ្រីស្ទអស់អ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទនឹងដើរនៅក្នុងពលឺមួយនេះឯងអេមែនឬអត់អាចតែដៃសរសើរដល់កាន់ផងឯងតាមពិតពលឺនោះបានកើតឡើងតាំងពីថ្ងៃដំបូងដែលព្រះជាម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដីលោកយ៉ូហានគឺជាសាវកមួយរបស់ព្រះយេស៊ូវគ្រីស្ទលោកបានទទួលនៃការបើកសម្ដែងនៃអ្វីមួយដែលនឹងកើតឡើងនៅពេលខាងមុខបានចែងនៅក្នុងសិភៅវិវរណៈជំពូកទី22ជាជំពូកចុងក្រោយនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងខទី5អត់មានក្នុងស្លាយទេខ្ញុំអានជូនប្រងនឹងថាប្រងនឹងបង្កើតក្រុងមួយថ្មីឃើញទេបងប្អូនដែលអាននៅក្នុងសិភៅវិវរណៈលោកអ្នកបងប្អូននឹងដឹងនៅក្នុងខទី5បានបញ្ជាក់ថានៅក្រុងនោះគ្មានយប់ទៀតទេគេក៏នឹងលែងត្រូវការពន្លឺចង្កៀងឬក៏ពន្លឺព្រះអាទិត្យទៀតដែរត្បិតព្រះអង្គម្ចាស់ទ្រង់ជាពន្លឺបំភ្លឺគេអូបងថាក្រុងថ្មីដែលព្រះអង្គបានបង្កើតសម្រាប់លោកអ្នកបងប្អូនហើយនិងខ្ញុំគឺលែងត្រូវការពន្លឺចង្កៀងលែងត្រូវការពន្លឺព្រះអាទិត្យប៉ុន្តែគឺជាពន្លឺរបស់ព្រះអង្គម្ចាស់លោកអ្នកបងប្អូនជីវិតរបស់យើងនៅលើផែនដីខ្ញុំទទួលស្គាល់ដោយអ្នកគុំអាចិនថាមិនស្រួលខ្ញុំជាគ្រូគង្វាលលោកអ្នកបងប្អូនជាអ្នកដែលជឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដំណើរជីវិតរបស់មនុស្សមិនងាយស្រួលទេនៅលើផែនដីនេះហេតុអីបានមិនងាយស្រួលតាមពិតគម្រោងការដើមរបស់ព្រះជាម្ចាស់ឲ្យយើងមានជីវិតមួយដែលប្រសើររស់នៅលើផែនដីនេះយើងជាមនុស្សមួយដែលពិសេសសម្រាប់ព្រះអង្គប្រសិនបើយើងមើលនៅក្នុងលូកាបត្តិជំពូក2ព្រះជាម្ចាស់បានយកធូលីដីមកសូនជាមនុស្សជាថ្ងៃទី6ព្រះអង្គបង្កើតអ្វីៗទាំងអស់រយៈពេល5ថ្ងៃប៉ុន្តែថ្ងៃទី6ព្រះអង្គបង្កើតមនុស្សដើម្បីឲ្យយើងគ្រប់គ្រងនៅអ្វីដែលព្រះអង្គបានបង្កើតព្រះអង្គគឺជាព្រះដែលមានគម្រោងការមិនសុកសុកថាព្រះអង្គថាបានបង្កើតផែនដីលេងទេមែនទេប៉ុន្តែព្រះអង្គមានគម្រោងការមែនទេព្រះអង្គគិតៗអីអុកសុកហ៎ថ្ងៃនេះបង្កើតផែនដីលេងមែនទេបង្កើតសัตว์បង្កើតរុក្ខជាតិលេងនៅលើផែនដីមិនមែនទេព្រះជាម្ចាស់គឺជាព្រះដែលមានគម្រោងការប្រងបង្កើតអ្វីៗទាំងអស់ដោយព្រោះនៅថ្ងៃទី6ព្រះអង្គនឹងបង្កើតលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រងឲ្យយើងទាំងអស់អ្វីដែលព្រះអង្គបានបង្កើតឲ្យយើងជាអ្នកដែល
ដែលគ្រប់គ្រងនៅក្នុងលូកាបាទជំពូក1ខទី21បានចែងថាម៉េចឲ្យយើងមានអំណាចទី1ឲ្យយើងជាតំណាងរបស់ព្រះជាម្ចាស់ឲ្យយើងមានប្រពរដែលមកពីព្រះអង្គព្រះអង្គជាព្រះដែលមានគម្រោងការច្បាស់លាស់សម្រាប់ជីវិតរបស់យើងពីព្រោះព្រះអង្គស្រឡាញ់យើងអ្វីៗទាំងអស់ទៅបានបង្កើតឲ្យប្រកលថាណេះមនុស្សដែលខ្ញុំបង្កើតចូលយកអ្វីដែលខ្ញុំបង្កើតជាថ្ងៃទី6ព្រោះនៅបងប្អូនព្រះអង្គឲ្យយើងមាន3តំណាងរបស់ព្រះអីទៀតណាមានអំណាចមានអីទៀតគឺមានប្រពរដែលមកពីព្រះដែលជាម្ចាស់នេះគឺជាគម្រោងដើមរបស់ព្រះជាម្ចាស់នៅពេលដែលព្រះអង្គបង្កើតផ្ទៃមេឃនិងផែនដីហើយដូចបានខ្ញុំនិយាយចឹងលោកអ្នកបងប្អូនអតសញ្ញាណរបស់យើងនៅក្នុងពុទ្ធោះបងប្អូនគម្រោងការរបស់យើងជីវិតរបស់យើងគឺនៅក្នុងពុទ្ធោះរបស់ព្រះអង្គព្រះអង្គគឺជាព្រះដែលស្រឡាញ់យើងមិនប្រែប្រួលព្រះអង្គគឺជាព្រះដែលស្រឡាញ់យើងមិនប្រែប្រួលកាលពីដើមឥឡូវនិងអនាគតព្រះអង្គនៅតែដដែលទោះបីជាពេលខ្លះយើងប្រែប្រួលប៉ុន្តែព្រះអង្គមិនប្រែប្រួលទោះពេលខ្លះយើងដូចជាកូនបើវង្វេងប៉ុន្តែព្រះអង្គថាចូលមកវិញមកខ្ញុំចាំទទួលពីព្រោះព្រះអង្គស្រឡាញ់យើងចំណុចទី2នៅថ្ងៃនេះលោកអ្នកបងប្អូនត្រូវរស់នៅរបៀបថ្មីទូស្គាល់មកញោមអើយនៅពេលដែលយើងចាប់ដើមជឿលើព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់ឲ្យយើងរស់នៅរបៀបថ្មីមួយជារបៀបដែលយើងមិនធ្លាប់រស់នៅពីមុនមកឬក៏ជីដូនជីតារបស់យើងមិនធ្លាប់រស់នៅរបៀបនេះពីមុនមកយើងមកក្រុមជំនុំថ្ងៃទឹកយើងថ្វាយបង្គំព្រះអង្គធ្លាប់ធ្វើចឹងអត់អត់ទេយើងអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ធ្លាប់ធ្វើចឹងអត់អត់ទេប៉ុន្តែព្រះបន្ទូលព្រះអង្គ66សភៅតូចៗនៅក្នុងនេះជាអ្វីមួយដែលយើងត្រូវអានហើយយើងប្រតិបត្តិហើយយើងដើរតាមព្រះបន្ទូលរបស់ព្រះអង្គហេតុអីបានព្រះអង្គទុកព្រះគម្ពីរមួយនេះសម្រាប់យើងដើម្បីឲ្យយើងមើលព្រះបន្ទូលរបស់ព្រះអង្គហើយយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គគឺជារបៀបថ្មីមួយសម្រាប់គ្រឹះបូសាត់ដែលយើងត្រូវដើរតាមព្រះយេស៊ូវគ្រីស្ទមែនដែរអត់លោកអ្នកបងប្អូនខ្ញុំទទួលស្គាល់នៅពេលដែលយើងជឿថាព្រះគ្រីស្ទជាព្រះជាម្ចាស់យើងបានទទួលការសង្គ្រោះប៉ុន្តែការសង្គ្រោះមិនអាចផ្លាស់ប្ដូរដំណើរជីវិតរបស់យើងនៅលើផែនដីបើសិនបើយើងចង់ផ្លាស់ប្ដូរដំណើរជីវិតរបស់យើងនៅលើផែនដីតើតែយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គការជឿលើព្រះយេស៊ូវគ្រីស្ទបានការសង្គ្រោះប៉ុន្តែការធ្វើតាមព្រះបន្ទូលព្រះអង្គនឹងមានអ្វីមួយយ៉ាងអស្ចារ្យកើតឡើងនៅក្នុងជីវិតរបស់យើងមែនដែរលោកណាវូននេះគឺជាអ្វីមួយដែលគ្រឹះបូសាត់ភ័ន្តច្រឡំពេលខ្លះយើងគិតថាអូមកថ្ងៃទឹកយើងថ្វាយបង្គំព្រះអង្គយើងជឿលើព្រះយេស៊ូវគ្រីស្ទចប់ហើយជីវិតរបស់ខ្ញុំប៉ុន្តែបើជីវិតរបស់ខ្ញុំរស់ដដែលប៉ុន្តែព្រះអង្គអត់ថាអញ្ចឹងផងព្រះអង្គទុកព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យយើងធ្វើតាមព្រះបន្ទូលរបស់ព្រះលោកអ្នកបងប្អូននៅក្នុងសភុលូកាជំពូក1ខទី28បានថាអញ្ចេះនៅពេលដែលមុនខ្ញុំអានខគម្ពីរនេះនៅពេលដែលមនុស្សប្រព្រឹត្តអំពើបាបផែនដីត្រូវបានខូចអ្វីអ្វីត្រូវបានផ្លាស់ប្ដូរជីវិតរបស់យើងលែងអស់កលជានិច្ចទៀតហើយទំនាក់ទំនងយើងជាមួយព្រះជាម្ចាស់ត្រូវបានកាត់ផ្ដាច់ដោយសារតែមនុស្សប្រព្រឹត្តអំពើបាបដោយសារមនុស្សប្រព្រឹត្តអំពើបាប
យើងបាត់បង់សិទ្ធិយើងបាត់បង់អំណាចយើងប្រគល់ផែនដីនេះឲ្យមារសាតាំងជាអ្នកដែលគ្រប់គ្រងជីវិតរបស់យើងចាប់ដើមពិបាកជីវិតរបស់យើងបានខុសពីគម្រោងការដែលព្រះមានចោររៀបចំសម្រាប់ជីវិតរបស់យើងប៉ុន្តែសូមចាំថាចេះព្រះជាម្ចាស់ស្រឡាញ់យើងមិនប្រែប្រួលបាននៅក្នុងសភុលូកាជំពូក1ខទី28បានចែកថាម៉េចទេវតាចូលមកក្នុងផ្ទះនាងមារីហើយពោលទៅកាន់នាងថាចូលមានអំណរសប្បាយឡើងចូលមានអំណរសប្បាយឡើងព្រះអង្គម្ចាស់គោប្រហាតីនឹងនាងហើយព្រះអង្គគង់នៅជាមួយនាងលោកអ្នកបងប្អូនអានជីវប្រវត្តិរបស់ព្រះយេស៊ូវគឺគាត់ថាព្រះអង្គចង់រស់នៅផែនដីណាតើមើលបានយាងមកព្រះអង្គមិនចូលចិត្តទេព្រះអង្គនៅឋានសួគ៌ដែលមានអ្វីៗទាំងអស់មកលើផែនដីបងប្អូនស្រួលអត់ផែនដីរស់នៅសំបីយើងជាមនុស្សយើងថាមិនស្រួលឡើយចុះបើព្រះអង្គជាព្រះមកលើផែនដីស្រួលអត់មិនស្រួលទេមែនទេមិនស្រួលទេផែនដីពោពេញទៅដោយអំពើបាបផែនដីត្រូវបានខូចផែនដីបានមានអ្វីមួយយ៉ាងប្រែប្រួលហើយប៉ុន្តែហេតុផលដែលព្រះយេស៊ូវគ្រីស្ទយាងមកលើផែនដីដោយព្រោះលោកអ្នកបងប្អូនហើយនឹងខ្ញុំបើអត់មានលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះយេស៊ូវគ្រីស្ទនឹងមិនយាងមកទាល់តែសោះពីព្រោះព្រះអង្គស្រឡាញ់មនុស្សលោកខ្លាំងណាស់មែនទេលោកអ្នកអាមែនមកញោមអត់នេះគឺជាហេតុផលដែលព្រះយេស៊ូវគ្រីស្ទយាងមកលើផែនដីមានសំណួរថាជួបព្រះអង្គមានរស់នៅច្រើនតិចទៅឲ្យព្រះអង្គរស់នៅប៉ុណ្ណឹងបានហើយហត់ពេកហើយមែនទេហត់ពេកហើយ33ឆ្នាំហត់ពេកហើយតែយើងថាខ្ញុំសុំ100អើអីណែបើព្រះអង្គបានហើយ33ឆ្នាំប៉ុណ្ណឹងបានហើយព្រះអង្គសគត់នៅលើជើងឆ្កាងដោយព្រោះព្រះអង្គស្រឡាញ់យើងព្រះអង្គចង់ជួយយើងព្រះអង្គគម្រោងការរបស់ព្រះអង្គសេចក្តីស្រឡាញ់របស់ព្រះអង្គមិនប្រែប្រួលសោះឡើយនេះគឺជាហេតុផលដែលព្រះយេស៊ូវគ្រីស្ទជ្រើសរើសនាងមារីមារីនេះមិនមារីភូម៉ាដាឡាទេណាបងប្អូនរៀនហើយមារីច្រើនណាស់បើសិនបើខ្ញុំថាអូសុំលោកយូហានឈប់ឈប់ឈរលេងសួរអាច5ក្នុងបន្ទប់នេះមែនទេចឹងមានច្រើនបាទមារីនេះមិនមែនមារីភូមាដាឡាទេប៉ុន្តែគឺជាមារីម្ដាយរបស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គស្រឡាញ់យើងព្រះអង្គមិនព្រួយប្រែនៅក្នុងលូកាជំពូក1ខទី33ព្រះអង្គបាននាំព្រះរាជគឺព្រះជារាជដល់អ៊ីស្រាអែលអស់កលជានិច្ចប្រហើយរាជរបស់ព្រះអង្គនឹងឋិតថេរឥតមានទីបញ្ចប់ឡើយលោកអ្នកបងប្អូនយកច្រឡំអំពីការសង្គ្រោះនិងព្រះរាជរបស់ព្រះជាម្ចាស់ការសគត់របស់ព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យយើងបានការសង្គ្រោះប៉ុន្តែក្នុងព្រះគម្ពីរព្រះអង្គថាព្រះអង្គនាំព្រះរាជព្រះអង្គនាំរបៀបថ្មីដើម្បីឲ្យយើងជាអ្នកដែលជឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទរស់នៅរបៀបថ្មីដែលព្រះអង្គប្រទានឲ្យយើងគោព្រះរបៀបថ្មីមកទៅនេះគឺជារបៀបថ្មីនេះគឺជារបៀបថ្មីដែលព្រះអង្គឲ្យយើងរស់នៅព្រះអង្គថាព្រះអង្គទៅភូមិព្រះអង្គសាយអំពីព្រះរាជរបស់ព្រះជាម្ចាស់គឺជារបៀបរស់នៅថ្មីរបស់មនុស្សដែលទទួលជឿលើព្រះយេស៊ូវគ្រីស្ទគឺលោកអ្នកបងប្អូនហើយនិងខ្ញុំយើងជឿលើព្រះយេស៊ូវគ្រីស្ទបានការសង្គ្រោះយើងក៏ចង់រស់នៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់គឺជាព្រះរាជដែលដាក់ដៃលើអ្នកជំងឺអ្នកជំងឺទទួលជាសះស្បើយមែនទេគឺជាកិច្ចការទាំងអស់ហ្នឹងនៅពេលដែលដេញអរិយអរិយក៏ចេញពីមនុស្សគឺជាព្រះរាជរបស់ព្រះជាម្ចាស់
ឺជាសេចក្តីស្រឡាញ់គឺជាការអត់ទោសគឺជាអ្វីមួយដែលប្រសើរដែលល្អនៅក្នុងជីវិតយើងតាមរយៈគំរូរបស់ព្រះយេស៊ូវគ្រីស្ទដែលបានចែងនៅក្នុងសម្ព័ន្ធមេត្រីថ្មីម៉ាថាយ ម៉ាកុស លូកា យ៉ូហានមែនទេទូនបងប្អូនដល់ពេលហើយដែលយើងជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទរស់នៅរបៀបថ្មីដែលយើងមិនធ្លាប់រស់នៅពីមុនមកយើងជឿលើព្រះអង្គប៉ុន្តែលោកអ្នកបងប្អូនព្រះអង្គក៏ចង់យើងរស់នៅរបៀបថ្មីរបស់ព្រះយេស៊ូវគ្រីស្ទដែរអេមែនមានបារម្ភម្នាក់ឈ្មោះសាឡូមោនប្រហែលនេះស្គាល់សាឡូមោនស្គាល់ហ៎ស្គាល់ក្នុងព្រះគម្ពីរមែនទេសាឡូមោនល្អជាងគេអ្ហ៎សាឡូមោនល្អជាងគេសាឡូមោនល្អជាងគេដែលគាត់ចេះជាងគេអីគេពោពេញទៅដោយប្រាជ្ញាមែនទេនៅពេលដែលដាវីតបកោរាជឲ្យទៅប្របាទសាឡូមោនសាឡូមោនដល់ដឹងទៅដោះស្រាយរបៀបម៉េចទៅដឹងដឹកនាំប្រទេសដោយរបៀបម៉េចសាឡូមោនទូសុំព្រះជាម្ចាស់សុំប្រាជ្ញាព្រះជាម្ចាស់បានឲ្យប្រាជ្ញាដែលបានចែងថាមនុស្សនៅលើពិភពលោកនេះគ្មានណាមានប្រាជ្ញាជាងសាឡូមោនទេបណ្ដាលមើលនៅក្នុងសភាសាស្ដាជំពូក1សាឡូមោននិយាយមួយម៉ាត់ថាអញ្ចេះលោកអ្នកមកភាសាបាទបាទស្ដាប់ខ្ញុំបានឃើញថាស្នាដៃទាំងប៉ុន្មានដែលមនុស្សធ្វើនៅលើផែនដីម៉េចខ្ញុំបានឃើញថាស្នាដៃទាំងប៉ុន្មានដែលមនុស្សធ្វើនៅលើផែនដីនេះសុទ្ធតែឥតបានការមនុស្សមានប្រាជ្ញាបាននិយាយមកឃ្លាថាមនុស្សអ្វីដែលមនុស្សធ្វើសុទ្ធតែឥតបានការដូចដេញចាប់ខ្យល់ជាម្នាក់ដែលមានប្រាជ្ញាដែលមកពីព្រះជាម្ចាស់ប៉ុន្តែអ្វីដែលសាឡូមោនចង់មានអត្តន័យថាអញ្ចឹងនៅពេលដែលយើងអត់ស្គាល់ព្រះយេស៊ូវគ្រីស្ទនៅពេលដែលយើងខំរកនៅពេលដែលយើងដាក់គោលដៅមួយនៅក្នុងជីវិតរបស់យើងជាទ្រព្យសម្បត្តិជាមុខតំណែងជាលុយជាឡានជាផ្ទះខ្ញុំអត់ថារបស់នឹងអក្រក់ទេប៉ុន្តែនៅពេលដែលយើងអត់មានព្រះយេស៊ូវគ្រីស្ទអត់មានមហាបេសកកម្មរបស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតរបស់យើងសាឡូមោនបាននិយាយថាអត់បានការសូមចាំតើមនុស្សកើតចេញពីអីពីធូលីដីយើងកើតមកទៅទេបានមានណាគេយកជៀនទៅបានណាមែនទេអត់បានអ្នកដែលមានប្រាជ្ញាជាងគេបាននិយាយថាអ្វីៗដែលមនុស្សខំប្រឹងប្រែងអ្វីៗដែលមនុស្សខំដាក់គោលដៅសុទ្ធតែអត់បានការដូចដេញចាប់ខ្យល់ព្រះគម្ពីរនេះបានបើកសំដែងនៅក្នុងជីវិតរបស់ខ្ញុំមិនមែនខ្ញុំអត់ចង់បានឡានល្អទេណាមិនមែនខ្ញុំអត់ចង់បានផ្ទះនៅទេណាមែនទេណាប៉ុន្តែនៅពេលដែលជីវិតរបស់យើងមានអ្វីៗទាំងអស់នេះហើយយើងមានព្រះយេស៊ូវគ្រីស្ទហើយយើងរស់ដោយដំណឹងល្អបងប្អូនជីវិតយើងពេញដោយអត្តន័យនៃជីវិត100ឆ្នាំរស់នៅលើផែនដីនេះអេមែនអត់លោកអ្នកបងប្អូននេះគឺជាអ្វីមួយដែលព្រះអង្គសព្រះហឫទ័យសម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំសូមលោកអ្នកបងប្អូនមកក្រោកឈរឡើងនៅថ្ងៃនេះមេរៀនថ្ងៃនេះខ្លីបើដែលខ្ញុំជឿថាលើកទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាជួបលើកគ្នាលើកទី1ទី2សូមប៉ុណ្ណឹងបានមែនទេចាំជួបគ្នាលើកទី3ទី4ឲ្យច្រើនជាងនឹងបន្តិចអេមែនលោកអ្នកបងប្អូនអ្នកនិសាទត្រីដឹងអំពីកិច្ចការទាំងអស់នេះដឹងអំពីគម្រោងការទាំងអស់នេះនៅពេលដែលខ្ញុំនិយាយអំពីអ្នកនិសាទត្រីតើខ្ញុំនិយាយសំដៅលើពីណាគេលោកពេត្រុសមែនទេលោកយ៉ូហាន
អ្នកទីពុនបានដឹងអំពីកិច្ចការទាំងអស់នេះថាជីវិតគាត់មានន័យដោយសារគាត់ស្គាល់ហើយគាត់ដើរតាមព្រះយេស៊ូវគ្រីស្ទលោកម៉ាថាយជាអ្នកទីពុននាងមារីម៉ាដាឡាខ្ញុំនិយាយនាងមារីម៉ាដាឡាចុះនាងបានដឹងពីនឹងនៅពេលដែលក្រុមសាវកបានធ្វើកិច្ចការនៅពេលព្រះយេស៊ូវគ្រីស្ទបានធ្វើនាងមារីភូមម៉ាដាឡាគ្រប់គង់ពន្ធកិច្ចរបស់ព្រះយេស៊ូវគ្រីស្ទទាំងមនុស្សនឹងមិនសូវកត់អំពីឈ្មោះគាត់នៅក្នុងព្រះគម្ពីរប៉ុន្តែគាត់ធ្វើលើកទឹកចិត្តបងប្អូនដែលជាស្ត្រីនៅក្នុងបន្ទប់នេះពេលខ្លះអត់ទៅបានឡើងលើឆាប៉ុន្មានអូអត់ចិត្តឡើងទៅបរោះមែនទេប៉ុន្តែយើងមកដល់ពេលដែលយើងក៏បឋមពន្ធកិច្ចរបស់ព្រះយេស៊ូវគ្រីស្ទដំណឹងល្អបងប្អូនព្រះយេស៊ូវគ្រីស្ទអ្វីដែលព្រះបានកត់ត្រាក៏កត់ឈុតត្រាឈ្មោះលោកអ្នកបងប្អូននៅក្នុងអ្វីមួយនឹងឲ្យកដោទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាដែរបងប្អូនមើលបងមិនចេះបន្លំយើងទេមែនទេបងមិនបន្លំយើងទេបាទលោកពូបានដឹងអំពីកិច្ចការទាំងនេះនៅពេលដែលពូលទទួលការត្រាស់ហៅពីព្រះជាម្ចាស់លោកពូផ្លាស់ប្ដូរ 100% នាំដំណឹងល្អទៅជាសាសន៍ដទៃលោកពូស្គាល់លោកអាប់រ៉ាហាំក៏ដឹងអំពីកិច្ចការទាំងនេះតែសូមស្ដាប់កន្លែងនេះខ្ញុំសួរមួយចុះលោកអ្នកបងប្អូនដឹងអំពីកិច្ចការទាំងនេះដែរអត់ដឹងហ៎ដឹងតែជីវិតរបស់យើងត្រូវនាំដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទនាំរបៀបរស់នៅថ្មីមួយនាំសេចក្តីស្រឡាញ់នាំសេចក្តីសង្ឃឹមទៅកាន់ប្រជាជាតិមួយនេះនេះហើយគឺជាជីវិតមួយដែលមានអត្ថន័យជាអ្នកដែលដើរតាមព្រះយេស៊ូវគ្រីស្ទអាមែនសូមសូមជាអធិដ្ឋានជាមួយខ្ញុំសូមបានដាក់ដៃនៅលើដួងចិត្តរបស់យើងបេដាដូចជាព្រះទូបង្គំអរគុណព្រះអង្គសម្រាប់ថ្ងៃនេះអរគុណព្រះអង្គដែលព្រះអង្គដូចជាព្រះដែលមិនប្រែប្រួលទោះបីជាមនុស្សបានប្រព្រឹត្តអំពើបាបប៉ុន្តែព្រះអង្គស្រឡាញ់ទូបង្គំព្រះអង្គជាងមកដោយព្រោះព្រះអង្គស្រឡាញ់ទូបង្គំព្រះម្ចាស់ហើយព្រះអង្គបានយករបៀបថ្មីមួយដែលយើងមិនធ្លាប់ដឹងពីមុនមកប៉ុន្តែព្រះអង្គឲ្យថ្ងៃនេះទូបង្គំនៅក្នុងបន្ទប់នេះព្រះម្ចាស់ហើយបញ្ញាចិត្តដើរតាមរបៀបថ្មីដែលព្រះអង្គបានចែងនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គជារបៀបថ្មីពេលខ្លះពិបាកនៅក្នុងការធ្វើប៉ុន្តែទូបង្គំម្នាក់ៗនៅក្នុងបន្ទប់នេះនឹងព្យាយាមធ្វើឲ្យដើរតាមព្រះបន្ទូលរបស់ព្រះអង្គពីព្រោះបើទៅពេលដែលយើងដើរតាមព្រះបន្ទូលព្រះអង្គយើងនឹងជួបនឹងការអស្ចារ្យនៅក្នុងជីវិតរបស់យើងព្រះម្ចាស់ហើយយើងរស់ដោយបេសកកម្មរបស់ព្រះយេស៊ូវគ្រីស្ទរស់ដោយនាំដំណឹងល្អរស់ដោយប្រាប់អ្នកដទៃអំពីព្រះនាមដ៏អស្ចារ្យជាព្រះនាមដែលយើងឈរទីនេះហើយយើងថ្វាយបង្គំព្រះអង្គនៅទីនេះបេដាគុណអរគុណព្រះអង្គពេលខ្លះទូបង្គំធ្លាក់ចុះពេលខ្លះទូបង្គំហាក់បីដូចជាកូនពៅដែលវង្វេងប៉ុន្តែព្រះអង្គនៅតែស្រឡាញ់ព្រះអង្គហៅទូបង្គំត្រឡប់មកវិញពេលខ្លះទូបង្គំនៅវាលរហោឋានប៉ុន្តែព្រះអង្គក៏នៅទីនោះជាមួយទូបង្គំព្រះសូមឲ្យជំនឿរបស់យើងបានកើនឡើងសូមឲ្យទំនុកចិត្តរបស់យើងទៅលើព្រះយេស៊ូវគ្រីស្ទបានកើនឡើងសូមអវ័យទាំងអស់បងប្រុសឲ្យសូមឲ្យព្រះអង្គជាព្រះដែលគ្រប់គ្រងឲ្យព្រះអង្គនឹងធ្វើព្រះអង្គនឹងជួយគ្រប់កិច្ចការដែលទូបង្គំតល់ដែលព្រះអង្គគឺជាព្រះនៃដំណោះស្រាយទូបង្គំគ្មានអវ័យមួយគ្មានអវ័យមួយដែលព្រះអង្គធ្វើពុំកើតនោះឡើយសូមបីតែផ្ទៃមេឃនឹងផែនដីក៏ព្រះអង្គបានកើតតើមានអ្វីដែលកើតឡើងនៅលើផែនដីនេះដែលព្រះអង្គធ្វើបង្កើតព្រះដាល់គុណអរគុណព្រះអង្គព្រះដាល់គុណអរគុណព្រះអង្គឯកសុំថ្វាយកិច្ចការទាំងអស់នេះព្រះម្ចាស់ហើយជារបៀបថ្មីនេះ
ដែលនឹងឃើញដែលមនុស្សទៅស្គាល់ព្រះអង្គគេនឹងឃើញព្រះយេស៊ូវគ្រីស្ទតាមរយៈដំណើរតាមរយៈជីវិតរបស់ទូបង្គំម្នាក់ផងដែរគុណអរគុណព្រះអង្គគុណស្រឡាញ់ព្រះអង្គគុណថ្វាយនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមនិយាយថាអេមែនហើយទះដៃខ្លាំងអេមែនអេមែនហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ